បាទជំរាបសួរព្រៃតោច្រឡឹងអំទុំកែមើលបំប្រឹងគួរកើព្រៃតោច្រឡឹងអំទុំកែមើលបំប្រឹងគួរកើតែណាមិនស្មិនទើបមកអានិនចោមចាយខ្លាយកាទីស្នេហ៍គូណាយោនឹងខ្លួនរីទេនៃម៉ៃមិញមិញសក្តិណោកែព្រោះស្រីក៏មុំនៃម៉ៃថ្មីថ្មីសក្តិណោត្រង់ចៃព្រោះស្រីក៏មុំក៏នឹងមិនធាត់ក៏មកឲ្យគំអស់ហើយតែសមមកមកស្នេហាវាបងដើមពួនថាយ៉ាងណាដំឡងមេម៉ាយមិនបាននោះត្រាយអើយវិញធ្វើអ្វីដំឡងមេម៉ាយមិនបាននោះត្រាយអើយវិញធ្វើអ្វីក៏សុបាយមេម៉ាយក៏ត្រីក៏ទុយបារីត្រីអើយក៏ថ្នាំគូតូនត្រីក៏ទុយបារីក៏ថ្នាំបាទអរគុណសូមជម្រាបលាហើយក្រោយសូមជម្រាបណាកំឡងមេម៉ាយមិនបាញ់នំត្រាយអើយវិញធ្វើអ្វីកំឡងមេម៉ាយមិនបាញ់នំត្រាយអើយវិញធ្វើអ្វីក៏ចូលវាយមេម៉ាយក៏ត្រីក៏ទុយបារីត្រីអើយក៏ថ្នាំគូតោក្ដីទុយបារីក៏ថ្នាំបានអរគុណ